នេះគឺជាវីដេអូ highlight សកម្មភាពពិសេសៗនៅក្នុងដំណើរកម្សាន្ត5ថ្ងៃ4យប់នៅទីក្រុងលាវជូប្រទេសចិនជាមួយនឹង Sphere Car។ សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះស្វាខានាំអារម្មណ៍បងប្អូនមកមើលអំពីទស្សនភាពពិសេសពិសេសនិងស្វែងយល់អំពីបទពិសោធន៍ថ្មីដ៏រីករាយនិងអស្ចារ្យបំផុតនៅទីក្រុងលាវជូប្រទេសចិនរយៈពេល5ថ្ងៃ4យប់។ បងប្អូនឥឡូវនេះយើងធ្វើដំណើរតាមរថភ្លើងឆ្ពោះទៅកាន់ខេត្តកុងស៊ី។ ដំណើរទស្សនកិច្ចនេះពួកយើងត្រូវបានអញ្ជើញមកចូលរួមព្រឹត្តិការណ៍ដ៏អស្ចារ្យប្រចាំឆ្នាំគឺ67 Brand Day Activity ការទស្សនាខ្សែសង្វាក់ផលិតកម្មរថយន្តនិងបទពិសោធន៍បើកបរតេស្តរថយន្តចំនួនថ្មីកាន់តែពិសេសពួកយើងបានឃើញផ្ទាល់ភ្នែកអំពីរបៀបដែលរោងចក្រតែសុវត្ថិភាពរថយន្តយ៉ាងម៉ត់ចត់បន្ទាប់ពីដំឡើងរួចទាំងការបើកបរផ្លូវឧបសគ្គតេស្តប្រព័ន្ធហ្វ្រាំងនិងជើងក្រោមកលេចមកមើលការដើរលេងកម្សាន្តវិញណាពួកយើងបានទៅដល់គ្រប់ទីកន្លែងកម្សាន្តល្បីៗនិងស្រស់ស្អាតដូចផ្ទាំងគំនូរអញ្ចឹងបងប្អូនអរគ្នាឆ្លងកាត់បទពិសោធន៍ដ៏អស្ចារ្យជាច្រើនចាប់តាំងពីការសាកល្បងជិះតាក់ស៊ីនិងរថភ្លើងល្បឿនលឿនដ៏ទំនើបការជិះទូកកម្សាន្តនាពេលរាត្រីមើលភ្លើងពណ៌ដ៏ស្រស់ស្អាតបំភ្លឺពេញផ្ទៃទឹកតាមដងទន្លេលាវជាងរហូតដល់ការបន្តទៅផ្សងព្រេងមើលភាពអស្ចារ្យនៃធម្មជាតិរួចបន្តទៅទស្សនាវាលស្មៅនិងព្រៃសងឌូនៅទីក្រុងលូហៃនិងការដើរផ្សារទិញនៅទំនិញអីវ៉ាន់ផងដែរពួកយើងក៏សូមថ្លែងនៅអំណរគុណទៅដល់ Forthing Cambodia ដែលបានផ្ដល់នូវឱកាសនិងអញ្ជើញក្រុមការងារយើងខ្ញុំសម្រាប់ដំណើរកម្សាន្តដ៏ពិសេសមួយនេះចង់ដឹងថាសប្បាយរីករាយខ្លាំងកម្រិតណាកុំភ្លេចចុច follow និងរងចាំទស្សនាវីដេអូបន្តភាគជាមួយ Swag Car ទាំងអស់គ្នាសូមអរគុណ bye bye។